សេចក្តីជូនដំណឹងរបស់គណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅតាមក្របមុខសញ្ញារដ្ឋមន្ត្រីក្រសួងសង្គមការអតីតយុទ្ធជននិងយុវនីតិសម្បទានឹងជាប្រធានគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅតាមក្របមុខសញ្ញាសូមជូនដំណឹងដល់បងប្អូនកម្មករកម្មការនីអង្គការសហជីពនយោជកក្របរោងចក្រសហគ្រាសនិងសាធារណជនឲ្យបានជ្រាបថាក្នុងរយៈពេលប្រហែលថ្ងៃនេះមានលេចឡើងនៅពាក្យចចាមអារាមអំពីភាពវឹកវរអំពីគម្រោងធ្វើបាតកម្មរហូតដល់ការគម្រាមកំហែងថានឹងមានសង្គ្រាមកើតឡើងឡាក់ដែលបង្កឲ្យមានការព្រួយបារម្ភក្នុងចំណោមកម្មករកម្មការនីអង្គការសហជីពនយោជកក្របរោងចក្រសហគ្រាសនិងសាធារណជនដើម្បីបំភ្លឺអំពីករណីនេះរដ្ឋមន្ត្រីក្រសួងសង្គមការអតីតយុទ្ធជននិងយុវនីតិសម្បទានឹងជាប្រធានគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅតាមក្របមុខសញ្ញាសូមជូនដំណឹងដូចតទៅ1ការដោះស្រាយបញ្ហានយោបាយក្រៅពេលបោះឆ្នោតតែងតែកើតឡើងនៅក្នុងក្របដំណើរការបោះឆ្នោតកន្លងមកនៅកម្ពុជាយើងក៏ដូចជានៅប្រទេសនានាលើសកលលោកនៅទីបំផុតក្របភាគីពាក់ព័ន្ធតែងតែរកឃើញនៅដំណោះស្រាយមួយដែលធ្វើឲ្យសង្គមមានស្ថិរភាពការបំផុសពាក្យចចាមអារាមគម្រាមកំហែងបំផិតបំភ័យជាទង្វើខុសច្បាប់ដែលបង្កឡើងដោយក្រុមជនឱកាសនិយមដែលអាជ្ញាធរមានសមត្ថកិច្ចកំពុងស្វែងរកដើម្បីចាត់វិធានការតាមច្បាប់ជាធរមាន2ក្រោយការបោះឆ្នោតថ្ងៃទី28ខែកក្កដាឆ្នាំ2013ក្របសកម្មភាពសង្គមបានដំណើរការជាប្រក្រតីរោងចក្រសហគ្រាសក៏ត្រូវបានដំណើរការជាប្រក្រតីប្រជាកសិករកំពុងមមាញឹកនៅក្នុងការបង្កបង្កានផលរដូវវស្សារាជរដ្ឋាភិបាលចាត់វិធានការមឹងម៉ាត់ដោយការទទួលខុសត្រូវខ្ពស់ក្នុងការរក្សាសន្តិសុខស្ដាប់ធ្នាប់ដើម្បីការអភិវឌ្ឍប្រទេសជាតិនិងជីវភាពសុខសាន្តរបស់ប្រជាពលរដ្ឋ3សូមបងប្អូនកម្មករកម្មការនីអង្គការសហជីពនយោជកក្របរោងចក្រសហគ្រាសរក្សានូវភាពនឹងនរបន្តដំណើរការផលិតកម្មអាជីវកម្មជាធម្មតាដើម្បីការងារនិងជីវភាពរបស់បងប្អូនសូមកុំជឿតាមពាក្យចចាមអារាមការឃោសនាបោកប្រាស់របស់ជនអគតិដែលអាចនាំឲ្យប៉ះពាល់ការងារនិងប្រាក់ចំណូលរបស់បងប្អូន4សូមអង្គការសហជីពនិងនយោជកគ្រប់រោងចក្រសហគ្រាសសហការគ្នាឲ្យបានល្អក្នុងការដោះស្រាយបញ្ហាលក្ខខណ្ឌការងារស្របតាមច្បាប់និងបទបញ្ញត្តិជាធរមានក្នុងករណីមានវិវាទកើតឡើងសូមអត់ធ្មត់ឲ្យបានជាអតិបរមាខិតខំដោះស្រាយតាមរយៈការចរចាដោយសន្តិវិធី5រាជរដ្ឋាភិបាលនឹងរៀបចំឲ្យមានការពិភាក្សាដំឡើងប្រាក់ឈ្នួលអបបរមាជូនបងប្អូនកម្មករកម្មការនីសម្រាប់ឆ្នាំ2014តាមរយៈយន្តការត្រីភាគីសេចក្តីដូចបានជម្រាបជូនខាងលើសូមបងប្អូនកម្មករកម្មការនីអង្គការសហជីពនយោជកក្រុមរោងចក្រសហគ្រាសនិងសាធារណជនជ្រាបជាព័ត៌មានរដ្ឋមន្ត្រីក្រសួងសង្គមការអតីតយុទ្ធជននិងយុវនីតិសម្បទានឹងជាប្រធានគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅតាមក្របមុខសញ្ញាហត្ថលេខានិងត្រាឥតសំហេង